នេះរបៀបប្រើកាមេរ៉ា70ម៉ាយឥឡូវយើងមើលនៅក្នុងកាមេរ៉ា70ម៉ាយយើងយើងបើកមកពេលដែលជាងតម្លើងឲ្យហើយគឺវាចេញលើតភ្លឹតភ្លើតភ្លឹតអញ្ចឹងណាហើយហើយអាហ្នឹងបានន័យថា record ណាអញ្ចឹងបានន័យថាវាថតទុកហើយអញ្ចឹងពេលដែលយើងបើកឡើងលើឡានយើងត្រូវមើលអាហ្នឹងផងខ្លាចវាអត់អឺ record យើងបើកទៅមុខដល់ពេលយើងត្រូវការបើកមើលវាអត់មាន record ជាប់ទេហើយដល់ពេលយើងចង់មើលចង់មើលយើងយកមកមើលនៅក្នុងទូរស័ព្ទវិញអឺទូរស័ព្ទខ្ញុំដោយសារទូរស័ព្ទខ្ញុំចេញហើយនេះនៅក្នុងទូរស័ព្ទអញ្ចឹងដោយពេលដែលគេតម្លើងហើយជាងជាងតម្លើង app ឲ្យហើយអញ្ចឹងយើងចុចនេះនៅក្នុងរូប70ម៉ាយហ្នឹងរូបខ្លាឃ្មុំហ្នឹងចុចវាចេញមកចុចមកវាចេញអញ្ចឹងនេះបងប្អូនដល់វាចុចអញ្ចឹងហើយយើងត្រូវ connect នេះ connect នេះកន្លែងពាក្យថា connected នេះ connect នេះនេះចុចទៅវា connect ឃើញទេពេលដែល connect វាស្រែកមិញទឹងមិញវាចេញអារូបច្បាក់ឲ្យមើលឲ្យយើងនៅក្នុងនេះវាដាក់ mobile phone app connected connected record continue អញ្ចឹងវាចូលអញ្ចឹងហើយនេះវា connect ចេញហ្នឹងឃើញទេនេះវាថតហើយថតខាងមុខឃើញទេបងប្អូនអញ្ចឹងយើងថតខាងមុខហើយនេះអានេះវាថតខាងមុខអញ្ចឹងពេលដែលវាថតខាងមុខហើយយើងចង់មើលខាងក្រោយយើងចង់មើលខាងក្រោយនេះនេះខាងក្រោយអញ្ចឹងពេលដែលវាថតហ្នឹងគឺវាថតតាណាគ្នាថតទាំងមុខទាំងក្រោយនីតិស្មើគ្នាបងប្អូននីតិស្មើគ្នាខាងមុខក៏នីតិប៉ុណ្ណឹងអាក្រោយក៏នីតិប៉ុណ្ណឹងដែរនេះហ្នឹងនេះខាងមុខបើយើងចង់ចុចខាងក្រោយមើលចុចអានេះកំបងមូហ្នឹងខាងក្រោយចុចទៅមុខវិញហើយឥឡូវយើងចង់ឆែកពេលដែលយើងចង់ឆែកយើងចូល album នេះបងប្អូននេះឃើញឃើញ album ទេឃើញពាក្យថា album ទេអញ្ចឹងពាក្យ album នេះចុចចូល album ហ្នឹងមកណាសារអ៊ីនធឺណិតវាយឺតបន្តិចចុចចូល album ហ្នឹងអត់ចេញយ៉ាងនេះ OK នៅខាងក្រោមនេះខ្ញុំអត់បានមើល OK កាន់នេះនេះ OK ខាងក្រោមមកចុចចុច album មកវាចេញ OK ខាងក្រោមនេះអញ្ចឹងយើងចុច OK ហ្នឹងមកវាចេញមកឃើញនេះនេះវាលោតវាលោតទៀតហើយនេះលោតទឹងឲ្យនេះ mobile app ហ្នឹង access នេះវាចេញរូបរូបសញ្ញារូបភាពនេះអញ្ចឹងបានន័យថាយើងកំពុងឆែក album នេះនេះឆាល់នេះអញ្ចឹងអានេះវីដេអូនេះវាដាក់វីដេអូ all អញ្ចឹងបងប្អូនចុចវីដេអូ all មកវាចេញនេះតាំងពីថ្ងៃណាពីថ្ងៃណានេះ today today yesterday ម្សិលមិញអញ្ចឹងអស់មកវានៅរហូតនេះទាំងអស់ថ្ងៃច័ន្ទថ្ងៃអង្គារថ្ងៃអីនៅក្នុងនឹងទាំងអស់ហ្នឹងឃើញទេអានេះអាមុខបងប្អូនហ្នឹងអាមុខឃើញទេឃើញមុខទេហ្នឹងខាងមុខឥឡូវឧទាហរណ៍ខ្ញុំចុចឲ្យមួយមើលថ្ងៃហ្នឹងចុចមួយមើលទៅវាដើរហើយនេះហ៎វាដើរនេះឃើញទេនេះយើងតំថតមិញហ្នឹងនៅមុខផ្ទះហ្នឹងចុចចេញវិញមកចុចសញ្ញាព្រួយចេញឥឡូវយើងចង់មើលម្សិលមិញម្សិលមិញនេះឧទាហរណ៍យើងចង់មើលម្សិលមិញទៅណាទៅណីនេះឃើញ បាវាចាប់មកដល់ នេះឃើញទេអានេះនៅនេះ យើងគៀកភឹង ហ្នឹងភឹងណាឃើញទេអាហ្នឹងកាមេរ៉ាមុខចុះមើលកាមេរ៉ាក្រោយកាមេរ៉ាក្រោយមើលអានេះបងប្អូនចង់មើលកាមេរ៉ាក្រោយគឺចុចអា extract កាមេរ៉ានេះនេះចេញនេះមកនេះកាមេរ៉ាក្រោយចុចអានេះនេះឃើញទេឃើញចេញកាមេរ៉ាក្រោយទេនេះហ្នឹងកាមេរ៉ាក្រោយនេះថ្ងៃហ្នឹងឃើញទេកាមេរ៉ាក្រោយថតច្បាស់ល្អចាប់ឡើងច្បាស់ហ្នឹងកាមេរ៉ាក្រោយហ្នឹងនេះកាមេរ៉ាក្រោយឃើញទេហ្នឹងបងប្អូននេះពាក្យថា all video ឥឡូវខ្ញុំចេញចុចចេញមួយមួយឲ្យបងប្អូនមើលនេះមើលចេញមួយមួយឲ្យបងប្អូនមើលនេះមកអារូបភាពដើមវិញហើយអា setting នេះយើងមិនបាច់ចូលទេពីព្រោះកម្មវិធីនៅក្នុងនេះមិនបាច់ចូលចុចតប្រេះតបាសទេដោយសារពេលតម្លើងយើងជាងតម្លើងឲ្យអស់ហើយរបៀបធ្វើមិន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 អីហើយអស់ហើយណាវីដេអូថតរបៀបមិនអីរបៀបមិនហ្នឹងគេសេរីឲ្យអស់ហើយអញ្ចឹងយើងកុំចូលកែរបស់គេអញ្ចឹងយើងបិទទៅយើងគ្រាន់តែបើកមើលទៅបានហើយនេះបើកអានេះបើកខ្ញុំចេញឲ្យអស់ស្រួលឲ្យមើលម្ដងទៀតដូចអស់ហើយចេញអស់ហើយហ្នឹងហើយតែប៉ុណ្្នឹងទេបងប្អូនហើយបើយើងចង់មើលរូបភាពគឺចុច album ហ្នឹងទៅចុចពាក្យ OK នឹងក្រោមវាលោត OK នឹងក្រោមនេះ ឃើញទេវាលន់ទឹងអាទឹងនេះមកនេះណាពឹបកាមេរ៉ាមុខដាក់ main កាមេរ៉ាទៅកាមេរ៉ាក្រោយនេះកាមេរ៉ាក្រោយចុចនេះមកកាមេរ៉ាក្រោយណាឃើញទេកាមេរ៉ាមុខកាមេរ៉ាក្រោយអស់ហើយមានតែប៉ុណ្្នឹងមានតែប៉ុណ្្នឹងទេមានតែប៉ុណ្្នឹងបងប្អូនហ្នឹងបញ្ជាក់ឡើងវិញគឺយើងចុច album ចេញអក្សរខាងក្រោមនេះចុចអាពាក្យ OK ហ្នឹងវាចេញមកហើយបញ្ជាក់ឡើងវិញតែប៉ុណ្្នឹងឯងហើយបើអត់ទេយើងចុច cancel ចោលទៅចប់ហើយតែប៉ុណ្្នឹងណាហើយយើងអស់បិទចោលយេះមកអានោះវាបិទហើយលោតទៅកម្មវិធីដើមវិញអស់ហើយបងប្អូន។